ការផ្សព្វផ្សាយដែលថាភរិយារបស់លោកសេឡែនស្គីយកលុយអាមេរិកទៅទិញរថយន្តប្រណីតតម្លៃ7.5លានដុល្លារគឺជាព័ត៌មានខ្លាំងខ្លាយវីដេអូមួយដែលត្រូវបានគេបង្ហោះនៅលើបណ្ដាញសង្គម X រយៈពេលត្រឹមតែ24ម៉ោងមានអ្នកចូលទស្សនាដល់ទៅ18លានដុល្លារវីដេអូនេះនិយាយអំពីភរិយារបស់លោកសេឡែនស្គីគឺលោកស្រីអូលេណាសេឡែនស្កាក្នុងដំណើរទស្សនកិច្ចទៅកាន់ប្រទេសបារាំងនៅក្នុងខែមិថុនាឆ្នាំ2024ជុំមួយនឹងរថយន្តដ៏ប្រណីតដែលមានតម្លៃប្រមាណជា 4.8 លានដុល្លារអាមេរិកនៅក្នុងវីដេអូនេះមានការចាប់ប្រកាន់ទៅលើភរិយារបស់លោកសេឡែនស្គីថាបានកេបកេងយកលុយអាមេរិកដែលជាចំណួយសម្រាប់ធ្វើសង្គ្រាមនោះទៅទិញរថយន្តសម្រាប់ប្រើការផ្ទាល់ខ្លួនទៅវិញបន្ទាប់ពីវីដេអូនេះត្រូវបានចែកចាយយ៉ាងច្រើននៅលើបណ្ដាញអ៊ីនធឺណិតសារព័ត៌មានធំៗ ដូចជា CNN និង BBC នៅថ្ងៃទី3ខែកក្កដាឆ្នាំ2024បានលើកឡើងថារាល់ការចាប់ប្រកាន់ទៅលើភរិយារបស់លោកសេឡែនស្គីគឺជាព័ត៌មានមិនពិតវីដេអូដែលគេច្នៃប្រឌិតបង្កើតឡើងនេះគឺនៅក្នុងគោលបំណងចាប់ប្រកាន់ទៅលើភរិយារបស់លោកសេឡែនស្គីតែប៉ុណ្ណោះហើយវីដេអូនេះត្រូវបានបង្កើតឡើងដោយបច្ចេកវិទ្យា AI ចំពោះលិខិតទិញរថយន្តដែលមានការចាប់ប្រកាន់ថាលោកស្រីទទួលបានរថយន្តនេះនៅថ្ងៃទី7ខែមិថុនាឆ្នាំ2024ត្រូវបានក្រុមហ៊ុនឡានបុកទីបានចេញមកបដិសេធថានេះគឺជាលិខិតក្លែងក្លាយនេះមិនមែនជាលើកទី1ឡើយដែលរុស្ស៊ីឬក៏អ្នកគ្រប់គ្រងរុស្ស៊ីបានប្រាស្រ័យប្រាស់ព័ត៌មានឬក៏បច្ចេកវិទ្យា AI នៅក្នុងការមូលបង្កាច់ទៅលើថ្នាក់ដឹកនាំនៃប្រទេសអ៊ុយក្រែននៅក្នុងពេលកន្លងទៅសារព័ត៌មានរុស្ស៊ីក៏ធ្លាប់បានចាប់ប្រកាន់លោកសេឡែនស្គីនិងគ្រួសារបានកេបកេងយកលុយជំនួយរបស់បរទេសដើម្បីធ្វើសង្គ្រាមនោះដើម្បីបម្រើការផលប្រយោជន៍ផ្ទាល់ខ្លួនជាក់ស្ដែងនៅក្នុងខែកញ្ញាឆ្នាំ2023ភរិយារបស់លោកសេឡែនស្គីក៏ធ្លាប់ត្រូវបានក្រុមរុស្ស៊ីប្រើប្រាស់បច្ចេកវិទ្យា AI បង្កើតរឿងទាក់ទងនឹងលោកស្រីទិញគ្រឿងអលង្ការដែលមានតម្លៃជាង1លានដុល្លារនៅក្នុងទីក្រុងញូវយ៉ករីឯលោកសេឡែនស្គីនៅវិញក៏ធ្លាប់ត្រូវបានរុស្ស៊ីបង្កើតព័ត៌មានខ្លាំងៗថាបានសាងសង់វិមានដូស្គមស្កៃតម្លៃរាប់លានដុល្លារអាមេរិកជាច្រើនកន្លែងនៅលើទឹកដីអាមេរិកអ៊ីតាលីបារាំងអង់គ្លេសជាដើមទាំងនេះគឺជាមេរៀនដ៏សំខាន់មួយដែលប្រាប់យើងថាមិនត្រូវជឿទាំងស្រុងទៅលើព័ត៌មានភ្លាមៗទេដោយគ្មានការផ្ទៀងផ្ទាត់ពីប្រភពច្រើនខុសៗគ្នាពីព្រោះថានៅក្នុងពេលបច្ចុប្បន្ននេះបច្ចេកវិទ្យា AI អាចបង្កើតនូវរូបភាពនិងវីដេអូផ្សេងៗជាច្រើនដែលហួសពីការស្មានរបស់យើង។